ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិមត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាបានបនច្រើនណាស់ផ្ទះថ្មីរបស់លោកតាដែលអ្នកនាងសុវិសាធ្វើជូនចិត្តរួចរាល់ហើយចាសអ្នកនាងសុវិសាជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសតាំងពីចាប់ដៃសាងគ្រួសារជាមួយតារាសម្ដែងលោកថមមីមក ធ្វើឲ្យជីវិតរបស់អ្នកទាំងពីរកាន់តែស្រស់បំព្រងឡើងពីមួយថ្ងៃទៅមួយថ្ងៃក្តីសុខមួយទៀតដែលខ្វះមិនបាននោះអ្នកនាងនិងលោកថមមីគឺមានកូនស្រីដ៏គួរឲ្យខ្នាញ់ម្នាក់ជីវិតគ្រួសារមួយនេះកាន់តែមានសុភមង្គលនិងមានជីវិតដ៏ស្រស់ស្រាយថែមមួយកម្រិតកាលពីពេលកន្លងទៅតារាស្រីរូបនេះ បានជួបជាមួយលោកតាកំសត់ម្នាក់ដែលគាត់រស់នៅលំបាកវេទនាយ៉ាងខ្លាំងដោយគាត់សម្រាកនៅក្នុងទ่อมចាស់ត្រុតត្រោមួយដោយមើលឃើញពីភាពលំបាកវេទនារបស់លោកតាម្នាក់នេះតារាស្រីរូបនេះក៏បានសាងសង់ផ្ទះតូចល្មមសម្រាប់លោកតារស់នៅជាស្ដែងកាលពីថ្ងៃម្សិលមិញនេះតារាស្រីរូបនេះក៏បានបង្ហោះរូបផ្ទះតូចល្មម សម្រាប់ឲ្យលោកតារស់នៅបានមិនពិបាកដូចមុនអ្នកនាងសុវិសាបានរៀបរាប់ថាផ្ទះដែលខ្ញុំសន្យាថាធ្វើជូនលោកតាពេលនេះរួចរាល់បាន 90% ហើយទោះជាចៅមិនមានលទ្ធភាពជួយលោកតាច្រើនជាងនេះតែយ៉ាងហោចណាស់ក៏ចៅអាចជួយសម្រាលទុកលំបាកលោកតាបានមួយផ្នែកធំព្រោះពេលនេះ លោកតាមានផ្ទះសំរុំសម្រាប់រស់នៅមានផ្ទះបាយនិងមានបន្ទប់ទឹកសម្រាប់ប្រើប្រាស់ទៀតអ្នកនាងបានបន្ថែមទៀតថាចៅសូមជូនពរលោកតាចូលរស់នៅផ្ទះថ្មីសូមឲ្យសុខសប្បាយនិងមានព្រះជន្មវែងបុណ្យកុសលដែលខ្ញុំប្រឹងប្រែងសន្សំទាំងអស់ខ្ញុំសូមចែករំលែកកុសលដល់បងប្អូនទាំងអស់គ្នាផង ជាពិសេសសូមឲ្យគ្រួសាររបស់ខ្ញុំសុខសប្បាយដោយក្តីគោរពពីខ្ញុំសុវិសាចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា